ចឹងយើងចង់សួរសំណួរថាតើអាមួយណាដែលជាអ្នកសម្រេចចិត្តជាអ្នកទាញយើងយើងក៏ចង់សច្ចៈដែរយើងក៏ចង់ខន្តីដែរយើងក៏ចង់កតញ្ញូដែរប៉ុន្តែគូក្បាលរបស់យើងបង្កើតឡើងមាន2ថតថតមួយគឺអាមួយនេះហើយពាក្យច្រើនអាមួយនឹងអ្នកដឹកនាំប៉ុន្តែអាមួយទៀតវាជាមនុស្សជាទូទៅយើងអត់សូវបានប្រើទេជាទូទៅគឺអាមួយស្វានេះជាអ្នកនាំយើងអញ្ចឹងយើងចង់សួរសំណួរថាតើអាមួយណាដែលជាអ្នកសម្រេចចិត្តជាអ្នកទាញយើងឧទាហរណ៍ចេញពីនេះទៅបងប្អូនញ័រដៃចង់ទៅ Eon 2ចង់ទៅមើលអា Black Friday វាចុះមិនអីមិនបងអូនសួរសំណួរថាអាណាគេអ្នកសម្រាប់ចិត្តចង់ឲ្យអញទៅ Eon 2ហ្នឹងបងអូនត្រូវសួរសំណួរថា Do I really want that? តើខ្ញុំពិតជាចង់ទិញអាហ្នឹងមែនទៅទិញអារបស់អញ្ចឹងមែនបើសិនជាអាមនុស្សវាឆ្លើយថាអត់ទៅទេអន្សមលុយតែអាស្វាវាថាទៅមើលតិចមើលអូខេអញ្ចឹងពេលនោះឲ្យតែបងអូនត្រូវតែរកឈ្នះឲ្យអាស្វាឈ្នះឬក៏ឲ្យមនុស្សឈ្នះបងប្អូនត្រូវតែឲ្យមនុស្សឈ្នះណាបងប្អូនចិត្តទូទៅកាលណាយើងមានការអន់ចិត្តណាអ្នកបងប្អូនសួរខ្លួនឯងកាលណាបងប្អូនវិច្វាលីផងរត់ចេញពីផ្ទះបងប្អូនខឹងគ្រួសារហើយចង់រហូតដល់មានបញ្ហាជាមួយនឹងគ្នាបងប្អូនត្រូវសួរថាតើយើងចង់ចឹងអត់ចិត្តទូទៅអាស្វាថាអញត្រូវធ្វើចឹងអញត្រូវធ្វើចឹងប៉ុន្តែមនុស្សថាណូគិតសារជាថ្មីគិតសារជាថ្មីប៉ុន្តែចិត្តទូទៅយើងតែងតែឲ្យស្វាឈ្នះ